بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ثاني يوم جود الحديث تي بي روي ساي سبمبل نكنون كتاب رياض الصالحين ننكر حديث ابن عباس رضي الله عنهما في قصة بريرة وزوجها قال قال لها النبي صلى الله عليه وسلم لو راجعت قالت يا رسول الله تأمرني قال إنما أشفع قالت لا حاجة لي فيه رواه البخاري نقرأ حديث نبي صلى الله عليه وسلم تبقى عن دراكم جوي دال كروسا موي دائمين كا لين لكني ភរិយាលែងស្វាមីរបស់គាត់អញ្ចឹងពេលហ្នឹងណាប៊ីសល្លឡោះអាសាមធ្វើការផ្សះផ្សាធ្វើការអន្តរាគមជួយដើម្បីឲ្យមានសភាពដូចដើមវិញប៉ុន្តែសួរថាតើភរិយាដែលលែងស្វាមីរបស់ខ្លួនហ្នឹងតាមណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំឬទេឬក៏ទៅតាមអ្វីដែលណាប៊ីធ្វើអន្តរាគមអត់អញ្ចឹងយើងមើលនៅក្នុងហាឌីសនេះណាحديث أم بي ابن عباس رضي الله عنهما في قصة بريرة وزوجها كنون رين بريرة نن بيرجير بقوة نن سوامير بقوة بريرة نن جي بيرجير أي سوامير بقوة شموه مغيد تنق بي نعب دي برابون جي كنون ممرا دوي كنية كنون ممرا دي تلاي نن بي نن برابون قد جام بيان سرائي بيب دوي كي أي جان គាត់ក៏ទៅជួបចវៃនាយរបស់ខ្លួនដើម្បីឲ្យចវៃនាយរបស់ខ្លួនដោះលែងឲ្យមានសេរីភាពប៉ុន្តែចវៃគ្នាខ្លួនមិនដោះលែងទេតែចវៃនាយនេះប្រាប់ឲ្យបរិរោះដែលជាភរិយារបស់មូរីសនេះទៅរកលុយឬក៏ទៅយកលុយពីណាមកដើម្បីលួសខ្លួនឯងអាហ្នឹងគេហៅមកកើតើបាមានន័យថាខ្ញុំបំរើធ្វើការឲ្យចវៃនាយទាំងអស់បើទោះបីជាខ្ញុំបំរើនឹងប្រុសឬក៏ស្រីការងាររកស៊ីឬក៏អ្វីផ្សេងៗគឺធ្វើដើម្បីប្រយោជន៍ចវាយនាយរបស់ខ្លួនតែប៉ុណ្្នឹងឯងអញ្ចឹងបរិរោះដែលជាភរិយាចង់មានសេរីភាពនេះគាត់មិនមានលទ្ធភាពណាទៅរកលុយដើម្បីយកមលុះខ្លួនឯងនោះទេអញ្ចឹងចវាយនាយគេដាក់ចំនួនប៉ុណ្្នឹងឬក៏ប៉ុណ្្នឹងនោះដើម្បីឲ្យបរិរោះនឹងយកមកឲ្យខ្លួនហើយចវាយនាយដោះលែងខ្លួនទៅវិញឲ្យមានសេរីភាពចឹងបរិរោះនេះគាត់ទៅជួបមីអៃសារ៉ាឌីអឡោះអានហាសុំជំនួយពីមីអៃសានៅពេលហ្នឹងមីអៃសាក៏ផ្ដល់ឲ្យ9អវ៉ាកយារូបិយប័ណ្ណក្នុងសម័យហ្នឹងណាយាដើម្បីយកទៅឲ្យចវៃនីពេលនោះចវៃនីក៏ដោះលែងបរិរោះនេះដែលជាប្រពន្ធរបស់មូរីសហ្នឹងឲ្យមានសេរីភាពប៉ុន្តែប្តីនៅក្នុងសភាពជាខ្ញុំអំរាដាច់ថ្លៃរបស់គេនៅហើយទេឬក៏ដដែលយ៉ាអញ្ចឹងប្រពន្ធមានសេរីភាពហើយប៉ុន្តែកាលពីមុននៅក្នុងភាពជាខ្ញុំបំរើដាច់ថ្លៃរបស់គេទាំងពីរតែទាំងប្តីទាំងប្រពន្ធនឹងប៉ុន្តែឥឡូវនេះប្រពន្ធមានសេរីភាពប្តីខ្ញុំបំរើគេដដែលនៅពេលហ្នឹងប្រពន្ធនេះលែងប្តីព្រោះច្បាប់ឥស្លាមពេលណាដែលមាននរណាម្នាក់ក្នុងចំណោមប្តីប្រពន្ធដែលខ្ញុំបំរើដាច់ថ្លៃដូចគ្នាមានសេរីភាពច្បាប់ឥស្លាមអនុញ្ញាតឲ្យលែងបានយ៉ាអញ្ចឹងប្រពន្ធនេះគាត់ជ្រើសរើសយកការលែងលះជាមួយស្វាមីដែលជាខ្ញុំបំរើអតីតជាខ្ញុំបំរើដូចគ្នាហ្នឹងយ៉ាហើយដល់ពេលអញ្ចឹងប្តីគាត់ទៅជួបនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំដើម្បីឲ្យនាប៊ីជួយអន្តរាគមធ្វើយ៉ាងម៉េចឲ្យប្រពន្ធនេះវិលមករកខ្លួនវិញយ៉ាដល់ពេលគាត់អញ្ចឹងនាប៊ីគាត់ថាអញ្ចេះឡៅរយាទីប្រសិនបើអ្នកវិលទៅរកគាត់ជាប្តីវិញនោះមានថាវាជាការល្អមែនទេប្រសិនបើឯងណាវិលទៅរកប្តីវិញអានឹងវាជាការល្អនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបញ្ជាក់ប្រាប់នៅកន្លែងនេះឡៅរយាទីអធន័យដែលបានបកប្រែមិញគឺអញ្ចឹងហើយហើយដល់ពេលហ្នឹងដោយសារអីដោយសារតែមូរីសដែលជាប្តីនេះស្រឡាញ់ប្រពន្ធខ្លាំងណាស់ស្រឡាញ់មែនទេចាពេលដែលប្រពន្ធបែកចេញពីប្តីនោះអ្នកដើរទៅប្តីទៅតាមក្រោយយំតាមក្រោយប្រពន្ធដើម្បីអីដើម្បីវងឲ្យប្រពន្ធវិលមករស់នៅជាមួយខ្លួនវិញប៉ុន្តែប្រពន្ធអត់ចង់និយាយថាអត់ឆ្លើយតបឬមួយក៏អត់តាមអ្វីដែលប្តីចង់ទេណាប្រពន្ធនៅតែចង់លេងប្តីហ្នឹងអរិយចឹងក៏នប៊ីនិយាយ
ជួយអន្តរាគមអញ្ចឹងហើយណាប៉ុន្តែស្ត្រីដែលជាភរិយារបស់មូហ៊ីសហ្នឹងសួរមកនប៊ីវិញថាអញ្ចេះកាលាយារ៉ាស៊ូលឡោះតអមូរនីយារ៉ាស៊ូលឡោះតើលោកប្រាប់ឲ្យខ្ញុំប្រើឲ្យខ្ញុំវិលទៅវិញឬក៏មិនពេលព្រោះនប៊ីនិយាយអញ្ចេះនប៊ីថាប្រសិនបើអ្នកណាប្រសិនបើនាងវិលទៅរកប្តីរបស់នាងវិញចង់និយាយថានប៊ីចង់ឲ្យវិលទៅវិញយ៉ាពូនប៊ីធ្វើអន្តរាគមនប៊ីចង់ជួយប្តីមកពឹងនប៊ីនប៊ីក៏និយាយអញ្ចឹងប្រាប់ប្រពន្ធរបស់ម្នាក់នឹងទឹកប្រពន្ធនឹងសួរថាតើរ៉ាស៊ូលឡោះប្រើខ្ញុំឲ្យខ្ញុំវិលទៅវិញឬក៏មិនយារ៉ាស៊ូលឡោះតអមូរនីកលអ៊ីនណាម៉ាអណាអិសហ្វាអ៊ីនណាម៉ាអិសហ្វានប៊ីប្រាប់ថាខ្ញុំគ្រាន់តែជាអ្នកជួយតែប៉ុណ្្នឹងឯងជួយផ្សះផ្សាជួយអន្តរាគមជួយនិយាយតែប៉ុណ្្នឹងឯងមិនមែនជាបទបញ្ជាទេព្រោះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំប្រសិនណាបើជាបទបញ្ជាគឺត្រូវតែតាមណាតែត្រូវតែតាមហើយប៉ុន្តែនេះវាមិនមែនជាបទបញ្ជារបស់នប៊ីទេតែគ្រាន់តែនប៊ីជួយអន្តរាគមតែប៉ុណ្្នឹងឯងយ៉ាសិទ្ធសេរីភាពគឺក៏សិទ្ធលែងលះនៅពេលហ្នឹងគឺនៅលើប្រពន្ធពួកប្រពន្ធមានសេរីភាពហើយយ៉ាតែបើយើងប្តីប្រពន្ធសប្តាហ៍ថ្ងៃនេះណាប្រពន្ធមិនមានសិទ្ធលែងប្តីទេអត់មានសិទ្ធតឡាក់ប្តីទេលើកលែងតែប្រការមួយចំនួននៅពេលណាមានហេតុការណ៍កើតឡើងដូចជាខលោឬមួយក៏អីផ្សេងផ្សេងអាហ្នឹងអាចថាច្បាប់អនុញ្ញាតឲ្យប្រពន្ធតែប៉ុន្តែបើសិនណាបើយើងធម្មតាអញ្ចេះគឺច្បាប់លែងលះគឺនៅលើប្តីហើយដល់ពេលអញ្ចឹងក៏គាត់តបមកដល់ពីវិញថាអញ្ចេះក៏ឡាត់លាហាជាតលីហ្វីក៏ថាខ្ញុំមិនត្រូវការគាត់ទៀតទេអញ្ចឹងប្រពន្ធមិនវិលទៅរកប្តីទៀតទេទោះបីជានាវីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំជួយអន្តរាគមក៏ដោយជួយនិយាយក៏ដោយជួយផ្សះផ្សាក៏ដោយប៉ុន្តែប្រពន្ធគឺគាត់មិនវិលទៅរកប្តីរបស់គាត់វិញទៀតទេហើយអញ្ចឹងបង្ហាញនៅក្នុងហាឌីសនេះថាការជួយអន្តរាគមទៅលើប្រការល្អណាទៅលើប្រការអ្វីមួយគឺច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យវាជាប្រការមួយដែលច្បាប់អ៊ីស្លាមជំរុញឲ្យយើងធ្វើណាវីសល្លឡោះអាឡៃសំជួយអន្តរាគមកុំឲ្យគ្រួសារមួយនឹងបែកបាក់គ្នាប៉ុន្តែជំរើសរបស់ភរិយាគឺលែងប្តីរបស់គាត់នឹងហើយអញ្ចឹងការអន្តរាគមរបស់ណាវីសល្លឡោះអាឡៃវ៉ាសឡាំនេះត្រូវបានប្រពន្ធគាត់អត់ទទួលយកទេពូមិនមែនជាបាត់បញ្ជាដែលនិយាយមិញអញ្ចឹងយ៉ាអញ្ចឹងដល់កណ្ណាវីសមមិនមានការអន់ចិត្តមិនមានការអ្វីដែរណាអញ្ចឹងបង្ហាញថាណាវីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំគឺជាណាវីរ៉ះម៉ាត់មណាវីដែលជាអ្នកអនុសឡាញ់អ៊ុម៉ាត់របស់គាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំនៅក្នុងហាឌីសនេះបង្ហាញដែរថាការជួយអន្តរាគមនៅក្នុងរឿងគ្រួសារវាជារឿងល្អមួយណាដើម្បីកុំឲ្យគ្រួសារមានការបែកបាក់កុំឲ្យមានគ្រួសារនឹងមានបញ្ហាធ្ងន់ធ្ងរនឹងគ្នារហូតដល់ការលែងលះនឹងគ្នាប៉ះសិនណាបើយើងអាចថាជួយផ្សះផ្សាគ្នាជួយនិយាយខាងប្តីជួយនិយាយខាងប្រពន្ធធ្វើយ៉ាងម៉េចដើម្បីឲ្យមានការត្រូវរ៉ូវគ្នាឡើងវិញណាវាជាការល្អមែនទែនណាកុំឲ្យឈានទៅរកភាពតឡាក់ឬមួយក៏លែងលះ3ដងអីអាហ្នឹងវាជារឿងមួយដែលច្បាប់អ៊ីស្លាមមិនកប់3គួរឲ្យធ្វើនោះទេតែប្រសិនណាបើធ្លាក់ដល់3ដងទៅហើយក៏ច្បាប់វៀតណាមអនុញ្ញាតឲ្យដែរព្រោះច្បាប់វៀតណាមអនុញ្ញាតឲ្យប្តីលែងលះប្រពន្ធចំនួន3ដងអហាដាវ៉ាសលឡឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្វីហ៍វ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាតូ